សងវិជិតអបិទីហៅកូនមកផ្ទះវិញគឺស្រាប់តែឪពុកម្ដាយបានបនស្រន់អន្តងចាត់កូនឲ្យវល់ត្រឡប់មកចេញពីចំការលោកខឹមវាសនាទាំងលំមាប៉ុន្តែកូនមិនចេញបងប្អូនជីទីក្រោបរອບអាននៅពេលថ្មីថ្មីនេះឪពុកម្ដាយជាច្រើនបានប្រួយបារំពីកូនកូនខ្លាចបានវល់ត្រឡប់មកពីប្រទេសកូរ៉េបបួលម្ដាយចូលចំការប៉ុន្តែម្ដាយឪពុកមិនចូលដោយសារតែមិនជឿ នៅពេលនោះពួកគេក៏នាំគ្នាចូលទៅដោយសារតែពួកគេប្រយុទ្ធបារម្ភរឿងទឹកចំណុននៃលិកសកលលោកនោះឲ្យឪពុកមដាយទាំងអស់ក៏បានស្នំពោសូមឲ្យដោះលែងកូនគាត់ត្រឡប់មកវិញប៉ុន្តែក្រុមបកសម្ព័ន្ធគេមិនដោះលែងនោះទេតែនៅពេលថ្មីថ្មីនេះគាត់បានត្រឹមតែអុជធូបបន់ព្រះសម្เพទេវតា ឲ្យជួយអន្តងចាត់កូនត្រឡប់មកវិញវល់បោកក្រោយឪពុកម្ដាយរងចាំទទួលទាំងដៃពីរនឹងដោយក្តីមេត្តានិងដោយការស្រឡាញ់ពិតប្រកបដូចនេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតប្រជាជនមកពីគ្រប់ទិសទីបានមកប្រមូលយកកូនយកចៅត្រឡប់ទៅផ្ទះវិញនឹងគ្រួសារ បន្តពីករណីលោកខុមវាសនាបានប្រកាសថានឹងមានព្យុះបលាក់ខោលប៉ុន្តែនៅពេលបច្ចុប្បន្នដល់ថ្ងៃទី30បាយជាគ្មានព្យុះបលាក់ខោលដែលអូបិនឡៃរហូតដល់ថ្ងៃទី5ខែកញ្ញានេះដែលលោកខុមវាសនាបានស្នើសុំអញ្ញាធិរោរហូតដល់30ថ្ងៃបន្តវិព្រោះថាលោកនឹងកើតថាកើតមានព្យុះនេះនៅក្នុងពេលឆាប់ៗដល់ក្រោយខាងមុខនេះហើយលោកក៏កំពុងតែ ព្រោះយ៉ាងណាកុំឲ្យពួកគេត្រឡប់ទៅវិញយ៉ាងណាក៏ដោយបើឃើញស្ថានភាពបែបនេះហើយម្ដាយរបស់យុវនារីម្នាក់រួមជាមួយនឹងសាច់ញាតិបាននាំគ្នាឲ្យធូបឲ្យទៀនបែបបនសូមឲ្យអ្នកតាជួយអន្តរងចាត់កូនកាត់ត្រឡប់មកទៅវិញព្រោះថាកូនស្រីម្នាក់នេះឡៃស្ដាប់ពីឪពុកម្ដាយហើយស្ដាប់តែពីរបស់ព្រំតែបណ្ណនិងដោយសារតែបានជំនះ ដំណើរការទៅកាន់ជើងភ្នំគូលែនោះគឺនៅចំការរបស់ព្រំវៀសនាហោះរយៈពេចរានថ្ងៃត្បិតតែនៅទីនោះមានមនុស្សរាប់ពាន់អ្នកបានវល់ទៅផ្ទះវិញក្តីតែកូនស្រីរបស់ពួកគាត់មិនព្រមត្រឡប់ទៅផ្ទះវិញឡើយទោះបីជាគាត់ខលទូរស័ព្ទសុខចិត្តជ្បិតដោយអះពីទីនៅក្នុងការលួងលោមកូនស្រីជាទីស្រឡាញ់ likes ស្ដាប់នឹងទន្ទឹងមើលផ្លូវកូននៅខាងក្រៅมันឃើញវិលត្រឡប់មករកអណាចាបានវិញនៅក្នុងនោះផងដែរឪពុកម្ដាយមួយចំនួនក៏បានសម្ដែងចិត្តជ្រើរើពិធីបន់ស្រន់បែបផ្លូវងងឹតឲ្យអ្នកតាជើងភ្នំគូលែនដែលនៅក្បែរចាំការរបស់លោកខឹមវិសនាឲ្យអន្តងចិត្តកូនចៅពួកគេឲ្យឆាប់ចាក់ចែង អំពីជំងឺរបស់លោកខឹមវាសនាត្រឡប់ទៅផ្ទះសម្បែងវិញទៅរៀនសោតវិញទៅធ្វើការវិញនៅនឹងទៅបន្តជីវិតរបស់ពួកយើងដែលពួកគេបានបនស្រោនឲ្យអ្នកតាមម្ចាស់ទឹកម្ចាស់ដីនឹងបំចិត្តកូនចៅឲ្យទៅផ្ទះវិញកំបីអាខានឡាយនឹងសន្យាថានឹងផ្ដោសំណានជាក្បាច់ជ្រូកផ្លៃឈើភេទទេចនៅក្នុងនាមយកមកថ្វាយ អ្នកតាទាំងនោះផងដែរឲ្យតែជួយបនចាត់និងជួយបន្តិនចាត់កូនរបស់ពួកគាត់ឲ្យវល់ត្រឡប់មកវិញគាត់នឹងព្រមធ្វើទៅតាមការសន្យាដូចនៅព័រមីនីមានប្រណងដើម្បីទទួលបាននូវព័រមីនថ្មីៗបន្តបន្ថែមទៀតសូម subscribe នឹង like